ឯកឧត្តមឡាយវណ្ណៈត្រូវបានតែងតាំងជាប្រធានគណៈបព្វជិជនកម្ពុជាប្រចាំនៅខេត្តតាកែវឯកឧត្តមឡាយវណ្ណៈអភិបាលខេត្តតាកែវកាលពីរសៀលថ្ងៃទី6តុលាម្សិលមិញត្រូវបានប្រកាសឲ្យចូលកាន់តំណែងថ្មីមួយទៀតជាប្រធានគណៈបព្វជិជនកម្ពុជាប្រចាំខេត្តតាកែវពិធីនេះប្រព្រឹត្តទៅនៅស្នាក់ការគណៈបព្វជិជនកម្ពុជាខេត្តតាកែវក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតសភិជាសុកអានសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបព្វជិជនកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តតាកែវក្នុងឱកាសនោះឯកឧត្តមបណ្ឌិតសភិជាសុកអានបានដាក់គោលការណ៍3ចំណុចធំៗដល់ថ្នាក់ដឹកនាំក្នុងខេត្តតាកែវក្នុងនោះរួមមានចាប់ទី1ដាក់ថ្នាក់ដឹកនាំទាំងអស់ត្រូវដាក់វេនចាប់តាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ភូមិចុះជួយប្រជាពលរដ្ឋដើម្បីឲ្យដឹងពីសុខទុក្ខរបស់ពួកគាត់ថាពួកគាត់ត្រូវការអ្វីទី2ថ្នាក់ដឹកនាំត្រូវចាត់តាំងឲ្យមានប្រធានក្រុមចាត់តាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ភូមិនិងទី3ថ្នាក់ដឹកនាំទាំងអស់ត្រូវតែសហការគ្នាឲ្យបានល្អរវាងប្រធានក្រុមនិងប្រធានក្រុមដើម្បីដោះស្រាយរាល់បញ្ហាជូនប្រជាពលរដ្ឋគូបញ្ជាក់ថាក្រោយពីទទួលបានគោលការណ៍ទាំង3ចំណុចនេះឯកឧត្តមឡាយវណ្ណៈបានឡើងបដិញ្ញាចិត្តថានឹងខិតខំបំពេញការងារបម្រើបកដោយស្មោះត្រង់និងអស់ពីសមត្ថភាពដើម្បីលើកកម្ពស់ប្រិយភាពបកតេទៀងឲ្យមានការគ្រប់គ្រងពីប្រជាពលរដ្ឋផងដែរ។